ស្វាគមន៍នឹងជម្រាបសួរប្រិយមិត្តទូរទស្សន៍វិទ្យុទីក្រុងស្វាគមន៍សាជាថ្មីជាមួយនឹងកម្មវិធីការចាប់ឆ្នោតពីរបាយពីរបាយនៅក្នុងវិក្រយថ្ងៃនេះបាទយើងកំពុងតែរកអ្នកឈ្នះរង្វាន់ទឹកប្រាក់បើជឿធម៌រហូតដល់200លានបាទបើជាការចាប់ឆ្នោតក្នុងវិក្រយថ្ងៃនេះបាទមានអ្នកឈ្នះរង្វាន់ទឹកប្រាក់ជឿធម៌ដែររង្វាន់នោះបាទសូមរង់ចាំតាមតាមទាំងអស់គ្នា បាទពេលនេះបាទយើងតទៅលើប្រធានការចាប់ឆ្នោតដល់ជួបសម្ដែងដល់ទៅជួបណៃបាទដើម្បីកំណត់ថាពេលវិយុបាទក្រសួងក្រុមជឿសាករីកន្លងលើវិធានការដើម្បីធ្វើការចាប់ឆ្នោតបាទផ្ដល់ជួបសម្ដែងដល់អតិថិជនបាទពីរគាត់អរគុណបាទជាដំបូងយើងធ្វើការបង្ហាញនៅក្របពីរតុងក្រសួងម្ចាស់ការជួយយើងក្របពីរតុងបាទនៅតាមគំពងនីមួយៗបាទមានចាប់ពីលេខ0រហូតដល់លេខ9បាទអរគុណបាទរីករាយហើយបាទជួបការចាក់ចូលក្នុងឆ្នោត បាទបន្តពីចាស់ហើយបាទធ្វើការគោដើម្បីក្រុមពីគោដាក់កន្លែងទីទៀតបាទបន្តទៀតបាទយើងធ្វើការចាក់សោជួរដើម្បីបានបាទប្រជុំពីសុខរិតនិងយើងទៅធម្មផលលើកស្រីនិងញាតិទីក្រុមបាទសម្រាប់រៀបរៀងថ្ងៃនេះបាទបងប្អូនដែលមានសិលាឆ្នោតក្នុងដៃបាទសូមគ្លិកបាទធ្វើការតាមដានហើយនឹងទីតបរបស់គ្នាអរគុណបាទនៅពេលនេះបាទយើងធ្វើការចាក់បាទរង្វាន់លើកដំបូងយើងធ្វើការចាក់បាទពីគាត់ខ្សែទី1បាទសាក់រីបាទសូមធ្វើការបង្វិល អកូនបាទសូមចាប់សម្រាប់លេខ5 2 5 4 1តុងទី1គឺមានលេខ6តុងទី2គឺមានលេខ7តុងទី4គឺមានលេខ8តុងទី4គឺមានលេខ6និងតុងទី5គឺមានលេខ3បាទសូមបញ្ជាក់ម្ដងទៀតគឺមានលេខ6 លេខ6លេខ8លេខ6និងលេខ3អរគុណបាទទស្សនិកជនបាទជាបន្តយើងធ្វើការចាក់បាទពីខ្វាយខ្សែទី2បាទសាក្រីបាទសូមធ្វើការបន្តអរគុណបាទសូមចាប់លេខ5 ពីខ្វាយខ្សែទី2សម្រាប់តុងទី1គឺមានលេខ2តុងទី2គឺមានលេខ3 ຕົງທີ4គឺមានលេខ6និងຕົງທີ5គឺមានលេខ3បាទសូមបញ្ជាក់ម្ដងទៀតគឺមានលេខ2លេខ7លេខ4លេខ6និងលេខ3អរគុណបាទជាបន្តយើងធ្វើការចាក់បាទពីខ្វាយខ្សែទី3បាទសាក្រីបាទសូមធ្វើការបន្តបងប្អូនអរគុណសម្រាប់ឆ្នោតបាទសូមអរគុណធ្វើការជួយតាមគ្នាអរគុណបាទសូមចាប់ លេខ5 ខ្វាយខ្សែទី3តុងទី1គឺមានលេខ9តុងទី2គឺមានលេខ5តុងទី3គឺមានលេខ1តុងទី4គឺមានលេខ6និងតុងទី5គឺមានលេខ2បាទសូមបញ្ជាក់ម្ដងទៀតគឺមានលេខ9លេខ5លេខ1លេខ9និងលេខ2 អរគុណបាទបងប្អូនទស្សនិកជនបាទជាបន្តយើងធ្វើការចាក់បាទពីខ្វាយខ្សែទី4បាទសាក្រីបាទសូមធ្វើការបង្វិលអរគុណបាទសូមចាប់លេខ5ខ្វាយខ្សែទី4សម្រាប់តុងទី1គឺមានលេខ4តុងទី2គឺមានលេខ6តុងទី3គឺមានលេខ6តុងទី4 គឺមានលេខ4និងតុងទី5គឺមានលេខ5បាទសូមបញ្ជាក់ម្ដងទៀតគឺមានលេខ4លេខ6លេខ6លេខ4និងលេខ5អរគុណបាទបងប្អូនទស្សនិកជនបាទជាបន្តយើងធ្វើការចាក់បាទពីខ្វាយខ្សែទី5និងរង្វាន់ជ័យផងសាក្រីបាទសូមធ្វើការបង្វិលអរគុណបាទសូមចាប់សម្រាប់ លេខ5 ខ្វាយខ្សែទី5តុងទី1គឺមានលេខ0តុងទី2គឺមានលេខ3តុងទី3គឺមានលេខ4តុងទី4គឺមានលេខ8និងតុងទី5គឺមានលេខ2បាទសូមបញ្ជាក់ម្ដងទៀតគឺមានលេខ0លេខ3លេខ4លេខ3និងលេខ2អរគុណបាទបងប្អូនទស្សនិកជនបាទនិងបងប្អូនដែលកំពុងតាមដានបងប្អូនដែលមានទីតាំងបាទលើកលើកធ្វើការចាក់បាទរង្វាន់ជ័យផលបាទសាក្រីបាទសូមធ្វើការបង្វិល
Akun ba sum chap. Lada paul, chay paul, female like pram, bay. Akun mo po tu sikin di kiro, ba pe re ni kan pi ka chak chau pi kai, ba yun tam ba ti kum chap hai. Ba sum chau chan kiro di kiro tani, ba yun ni ro kuen de chan mu wong ti kak chit paul, ba ho ba pi ro ni bia. Chiu pa ma po de tan ba kai kiro, ba nu bia sum na chan mu wong ti kak chan chan sa tan kiro. Ba wong ti kak chan ba kusun kiro ki bi bia, ba yun ki kiro, ba ni sa ka ba kiro. Akun.